សួស្តីបងប្អូនទាំងអស់គ្នាខ្ញុំចង់បញ្ជាក់នៅសំណួរបងប្អូនយើងគាត់សួរថាពេលណាដែលត្រូវទៅធ្វើលិខិតកោតទោសនោះគឺនៅពេលដែលបងប្អូនបានការជូនដំណឹងតាមរយៈអ៊ីមែលអំពីការណាត់ចូលសម្ភារនៅស្ថានទូតពេលនោះបងប្អូនត្រូវរៀបចំធ្វើលិខិតកោតទោសហើយតទៅជាមួយនឹងវីសាបុលធីនដែលចេញនៅពេលកន្លងមកគឺសម្រាប់បំណាច់ខែ9របស់កម្មវិធីឆ្នោត DV នេះគឺមានលេខរហូតដល់ក្រោម 20,0007,500 ដូច្នេះបងប្អូនខ្លះអាចនឹងទទួលបានការជួលដំណឹងហើយបងប្អូនខ្លះមិនទាន់បានការជួលដំណឹងឡើយហើយបងប្អូនត្រូវចាំផងដែរថាលទ្ធភាពនៃការផ្ដល់ការសម្ភាសដល់បេក្ខជនពីសំណាក់ស្ថានទូតនោះគឺពេលខ្លះអាចមានកម្រិតជាពិសេសគឺនៅក្នុងរយៈពេលបំណាច់នៅ Fiscal Year របស់កម្មវិធីឆ្នោតនេះអញ្ចឹងបងប្អូនដែលមិនទាន់បានការជួលដំណឹងតាមរយៈ Emailបងប្អូនត្រូវបន្តរង់ចាំមើលបន្តទៀតថាតើយើងអាចនឹងទទួលបានការជួលដំណឹងនៅពេលណាមួយដែរឬអត់ហើយដូចខ្ញុំបាននិយាយគឺលទ្ធភាពរបស់ស្ថានទូតគឺជាចំណុចធំដែលអាចឲ្យបងប្អូនថាតើយើងទទួលបានការជួលដំណឹងនេះឆាប់ឬលឿនហើយយើងបន្តមើលថាតើនៅពេលណាបងប្អូននឹងអាចមានការជួលដំណឹងមួយនេះហើយសម្រាប់បងប្អូនដែលសួរតទៅជាមួយនឹងការដាក់ឆ្នោតនេះគឺជាទូទៅគឺខែដើមខែ10គឺគេនឹងបើកឡើងវិញជារៀងរាល់ឆ្នាំសូមអរគុណសូមជម្រាបលា